សន្ទុះទីផ្សារដីឡូផ្ទះល្វែងនេះលោកឃើញលោកមើលឃើញយ៉ាងម៉េចដែរបាទ ដូចស្ងាត់ អាម៉េចបានស្ងាត់បាទ សង្ស័យវាបោកច្រើនពេក ហេមិនមែនបញ្ហាសេដ្ឋកិច្ចពិភពលោកទេបាទ ហ្នឹងហើយអ្នកខ្លះគេថាធ្វើផ្ទះមិនតាន់អីមិនតាន់គេថាមូលហេតុមកពីបញ្ហាពិភពលោក បាទ មែនតើទៅមកពីយើងនឹងអត់ចេះចាយលុយខ្លួនឯងទេគេថាអត់ចេះគ្រប់គ្រងរញ្ញធម៌ណា ចេះតែចាយតែផ្ដេសតែផ្ដាស់ទៅអត់លុយធ្វើផ្ទះឲ្យគេថាមកពីបញ្ហាពិភពលោក បាទ ហេតុអីបានថាមកពីបញ្ហាពិភពលោកយើងថាអញ្ចឹងដើម្បីជាលេសមួយប្រាប់ទៅការអតិថិជនឲ្យអតិថិជនស្ងប់ចិត្តថាអូមែនហើយដោយសារបញ្ហាពិភពលោកសេដ្ឋកិច្ចពិភពលោកអញ្ចឹងហើយបានគាត់អត់មានចំណូលអត់មានលុយដើម្បីសង់អីឲ្យយើង បាទ អញ្ចឹងគេគេដាក់ហេតុផលហ្នឹងណា បាទ ដើម្បីឲ្យអតិថិជនហ្នឹងស្ងប់ចិត្តតែតាមពិតទៅគ្មានទៅបញ្ហាពិភពលោកទេយកលុយឲ្យគេហើយអត់ធ្វើផ្ទះឲ្យគេវិញទៅបញ្ហាពិភពលោកហ្នឹងអាហ្នឹងបញ្ហាខ្លួនយើងណា បាទ បញ្ហាខ្លួនយើងដូចខ្ញុំថានេះគ្រប់គ្រងលុយអត់កើត បាទ ទេចេះតែចាយតែផ្ដេសតែផ្ដាស់ហឺហាអញ្ចឹងទៅអញ្ចឹងទៅអស់លុយធ្វើផ្ទះឲ្យគេនេះទៅចោតនឹងបញ្ហាពិភពលោក អឺលោកលើកឡើងខាងដើមថាបញ្ហាបោកប្រាស់អាហ្នឹងបោកប្រាស់យ៉ាងម៉េចទៅបានធ្វើឲ្យប្រជាជនហើយអ្នកដែលមានលុយមួយចំនួនដូចគាត់រៀងអន់ចង់បាទ ពាក្យថាបោកប្រាស់របស់ខ្ញុំនេះមានន័យថាធ្វើខុសពីការពិត បាត់ដៃក្នុងដៃបានទេ បាទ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 ដៃក្នុងដៃគឺខ្ញុំចាត់ទុកថាបោកហើយឧទាហរណ៍ថាគាត់និយាយថាឥឡូវនេះខែក្រោយនេះកាត់ប្លង់ឲ្យយើងទិញដីឡូណា បាទ ខែក្រោយអត់កាត់កាន់ប្លង់ឲ្យអាហ្នឹងបោកហើយ បាទ style បោកហ្មងព្រោះអា style ដីឡូនេះវាមាន style ច្រើនណាស់ក៏មុនពីណាមិនទិញដីឡូ បាទ ហឹមជំនាន់2017 17 18បាទ 17ចុះហ៎ 17បាទ10ចាប់ពី17ទៅបាទ បាទ17 18ហ្នឹងក៏ពណ៌ផ្ទុះហើយ បាទ បាទដីឡូពេញយំមកគឺពុះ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 ដល់ក្នុងភូមិ បាទ ថាពុះដល់មាត់ព្រែកទៀត លុបស្រែលុបអីទាំងអស់បាទ លុបអស់លែងបានធ្វើស្រូវពុះយកពុះឡើងអូទិញទិញទិញអាថាទិញក៏មើលឃើញតែទឹកក៏ទិញមើលទៅមានអានេះស្អីគេ ប្លង់ ប្លង់គេគូដៃណា និយាយទៅប្លង់គេ design គេ បាទគូខ្លួនឯងមិនមែនទទួលស្គាល់ពីរដ្ឋទេ បាទ អាគេគូខ្លួនឯងហ្នឹង បាទ អូគេថានេះទិញអញ្ចឹងបានមានរឿងកំប្លែងថាទិញដីនៅឋានប្អិននេះរត់មកហត់អញ្ចឹង បាទបាទទៅតឹង5បដ ாய் រត់មកហត់បាទ ដីឡូគេពេញនិយមអា520 បាទ ពុះពុះចូលមកពុះអឺហើយគេមាន promotion មានស្អីគេហោហែតែវាឥឡូវស្ងាត់ឈឹង បាទ អត់ពុះអត់ពុះស្អីបើពុះពុះច្រើនពេកបោក បាទ គ្មានដីឲ្យគេអាខ្លះទៅកក់គេអាម្ចាស់ដីស្រែណា បាទ កក់គេ30%យកដីចាក់ដីគេឲ្យពុះ បាទ លក់សិនពីលក់ចោះឡុងលើយអត់មានលុយបង់ឲ្យម្ចាស់ដីគេម្ចាស់ដីគេអត់កាត់ប្លង់ឲ្យអត់ដីទេយើងទិញហ្នឹងក៏អត់អត់ទាំងអស់ និយាយទៅ គ្នា អស់ទាំងអាលុយកក់30%អាដីក៏គេយកវិញទៀតបាទនិយាយទៅខាតលើខាតបាទ ខាតលើខាត បាទ អាហ្នឹងទៅមិនអញ្ចឹងអាអ្នកទិញដូចយើងអតិថិជនទិញ1ឡូ2ឡូហ្នឹងក៏យ៉ាប់ បាទយើងទៅយកពីណាឥឡូវបើ យកពីណាបើកាត់ប្លង់កើនមិនកើនបើប្លង់ស៊ីនគេនៅម្ចាស់ដីគេនោះ បាទ ម្ចាស់ស្រែនោះ បាទ គេលក់ឲ្យយើងយើងកក់អត់ទាន់គ្រប់លុយគេហង បាទ អាហ្នឹងរឿងមួយរឿងមួយទៀតធ្វើបាបអាម្ចាស់ដីក៏មានដែរ បាទ យកប្លង់គេមុនអញ្ចឹងទៅបង់ប្រហែល20 30%យកប្លង់រត់កាត់មកហើយអញ្ចឹងហើយអាម្ចាស់ដីឡូហ្នឹងជួនកាលបង់អត់ទាន់គ្រប់ឲ្យម្ចាស់ដីនេះគេអញ្ចឹងអាម្ចាស់ដីខ្លះគេប្រាប់ខ្ញុំវេទនាណា បាទ សន្យាថាបង់តែ3ដងទេហើយបង់ដល់ជិត10ដងហើយមិនទាន់ដាច់ទៀត អញ្ចឹងអាហ្នឹងអាចចាត់ទុកជាការបោកប្រាស់ទេបាទ បោកទៀតហើយខ្ញុំចាត់ទុកថាឲ្យតែធ្វើមិនត្រូវតាមការសន្យាគឺប្រៀបដូចជាការបោកអញ្ចឹង បាទ ហឹមអាហ្នឹងគេបោកទំនុកចិត្តបោកអីហ្នឹង បាទ គឺប្រៀបជាងការបោកហ្នឹងហើយមិនបាច់រលេសថាអូដោយសារស្អីសេដ្ឋកិច្ចសេដ្ឋអីមានសេដ្ឋស្អីទេមកពីយើងនឹងបើយើងគិតថាយើងធ្វើមិនកើតយើងកុំធ្វើ បាទ ទៅធ្វើស្អីមុននឹងធ្វើហ្នឹងយើងអត់ចេះគិតទេចឹង យើងយើងដឹងថាខ្លួនយើងមានលុយឬអត់បាទ បាទមានលុយឬអត់ ហើយបើអត់ផងចេះតែទៅបញ្ចុកបស៊ីចេះតែទៅបោកប្រជាជនបោកអីទិញដីឲ្យយកមកលក់តបាទ ខ្មែរយើងចូលចិត្តធ្វើបាបបោកតែគ្នាឯងហ្នឹងចង់ឆ្កួតហើយ និយាយទៅ KSK ខ្មែរស្រឡាញ់ខ្មែរហើយខ្មែរបោកខ្មែរគឺនៅខ្មែរដូចគ្នានោះបាទអឺលោកប្រៃពិនិត្យ អារឿងដីឡូ គេមាន style អីទៀតទេបាទ មានមាន style ច្រើនហើយរឿងដីឡូខ្ញុំចង់និយាយតិចក៏មុនគេមាន promotion ច្រើនណាស់ហើយខ្ញុំក៏វាសប្បាយនៅ promotion នឹងសន្ធឹកដែរហ្នឹង លោកលោកធ្លាប់ទៅទទួល promotion អីខ្លះដែរក្នុងបាទ promotion គេវាមានអាបាយថ្ងៃត្រង់អីចឹងណា បាទហើយមានថែមតិចឲ្យខ្លះ អេ ទេបាទ តែយើងអតិថិជនដូចស្ដាច់ចឹង បាទ គេចង់លក់ឲ្យយើងណា បាទ បាទយើងនាំមិត្តភ័ក្តិទៅប្រហែលអ្នកក៏បានដែរបើគេរៀបចំបាយចំអីចឹងទៅយើងចង់ក៏បានវិយាអាម៉ាក់អីក៏បានដែរ បាទ យោអស់តោះហ្មង បាទ ហើយយើងប្រហើមតិចទៀតថាយើងចង់បានឡូនេះឡូនោះជាថាណា បាទ អូអាអ្នកលក់ហ្នឹងញឹមប្រព្រាយហ្មង បាទ ចាយលុយ100 200យើងផឹកស៊ីពេលថ្ងៃហ្នឹងមានស្ដាយណា បាទ ហឹមដល់ពេល ចេញមកវិញបាទ ចេញមកវិញវាអត់តបានសុំលេងហ្នឹងបាត់ហើយ បាទ រកលេងឃើញ បាទនេះដូចរឿងកំប្លែងដែរបាទ មិនមកមានកម្រងអាដីឡូហៅបាយស៊ីបាយមាន់នឹងទៀតមើលតែស៊ីបាយថ្ងៃថ្ងៃកុំឲ្យអស់លុយនេះ លែងហើយបាទបើតាមខ្ញុំខ្ញុំដឹងប្រហែលជាលែងហើយព្រោះអ្នកដែលលក់ដីឡូមួយចំនួនគាត់ដើរធ្វើការធម្មតាវិញអស់ហើយបាទ លែងមានបាយមាន់ទៀតទេ គាត់លែងបានទៅលក់ដីឡូទៀតហើយបាទ អូក៏មុនអ្នកលក់ដីឡូយកចិត្តទុកដាក់មួយយើងណា ដូចស្ដាច់ចឹងបាទ អតិជននេះគេថាទិញទិញដល់គេទៅដល់យើងជាថាទិញណា បាទ គេជាថាឡូនេះល្អឡូនោះល្អចឹងជាថាទៅ បាទ ពេលហ្នឹងយើងបានស៊ីបានផឹកមកឆ្ងាញ់ ឆ្ងាញ់មាត់ទៀតហ៎បាទ ផឹកហើយគេរត់មកវិញកុំឲ្យលេទៅឲ្យលេតេមឈប់ទេព្រោះនោះ បាទហ្នឹងល្មមនឹងតែអត់ឈប់ទេបាទព្រោះលោកលោកប្រៃផលិតទៅហូបបាយគេអស់ចូល200ដុល្លារហើយបាទ តេមឈប់ឯងកុំឲ្យលេ បាទ យ៉ាត់យ៉ៃ យ៉ាត់យ៉ៃបាទអញ្ចឹងមានន័យថាជាកលឹះរបស់លោកប្រៃផលិតបើសិនជាយើងទៅទទួលអាសេវាកម្មឬក៏ promotion ហ្នឹងក៏ដោយយើងទៅទទួលចុះហូបចុះហូបឲ្យឆ្ងាញ់ចុះតែប្រយ័ត្នបំផុតគឺលេខទូរស័ព្ទបាទលោកប្រៃផលិតអាហ្នឹងជា promotion ចាអា promotion ដែលក្រុមហ៊ុនតែងតែធ្វើឬក៏ដូចជាការហៅថាបោកប្រាស់មកអតិជនវិញមានអីខ្លះដែរបាទ អារឿងមិញហ្នឹងក៏បោកដែរមានន័យថាយើងគេហៅយើងទៅបើយើងជ្រុលទិញណា បាទ ដូចយើងថាយើងការកាត់ប្លង់មកយើងអត់បានទេដោយដីហ្នឹងទិញពីគេមិនទាន់បានហ្នឹងជាចាក់ដីនេះទៅចាក់ដីពុះឡូទៅ និយាយទៅប្លង់ហ្នឹងគូសវាតែគ្នាគាត់ ហ្នឹងគូសវាទៅអាញាធើសូយកដីមិនទាន់ទូស្គាល់ហ្នឹងគេតែពុះទៅខ្លួនឯងទេពុះពុះក្រោមខ្សែភ្លើងក៏ពុះតែពិតអាក្រោមខ្សែភ្លើងក្រោមអីហ្នឹងគេមានឲ្យពុះណា បាទហ្នឹងសុទ្ធតែចំណីផ្លូវរបស់រដ្ឋចំណីផ្លូវសាធារណៈហ្នឹងបាទ ពុះម៉ែពុះពុះទៅខ្លួនឯងហ្នឹងទៅអាហ្នឹងជាការបោកហើយ បាទ វាមិនមែនជាការពិតហើយជាការយើងទិញអាហ្នឹងពេលមែនតើគេឲ្យទៅយកនៅនោះហើយបាទណា បាទដោយសារអាហ្នឹងកាលនោះចរចានេះហើយតែដល់អត់ត្រូវទៅមានថាដីនោះមួយទៀតបាទ អូបោកមកបោកហាមួយទៀត style មួយទៀតអឺការប្រាក់ អឺដាក់ហើយយកយកដីទៅដាក់ហើយយកការប្រាក់យកអីអញ្ចឹងមែនទេបាទ ទិញដីឡូបានការប្រាក់ បាទ វាវាមិនអាហ្នឹងទិញដីឡូខ្ញុំវាបានទិញអាហ្នឹងខ្ញុំវាអត់ដឹងបើថាដាក់ធនាគារយកការប្រាក់ប្រចាំឆ្នាំអាហ្នឹងខ្ញុំខ្ញុំដឹង បាទ ទិញដីឡូបានការប្រាក់ខ្ញុំមិនដឹងមានន័យថាម៉េចហើយបានការប្រាក់បានពីណាពីម្ចាស់បរិយ មិនដឹងដែរបាទ ហើយអាមែនតែនទៅគេសើ style បោកទេមួយខែពីរខែគេឲ្យការប្រាក់មែនណា បាទ ទិញ5000ដុល្លារមួយខែគេឲ្យការប្រាក់ប៉ុន្មាន300ដុល្លារ បាទ គឺឲ្យមួយខែពីរខែយើងគិតថាអូក្រុមហ៊ុននេះល្អហៅបងហៅប្អូនហៅជីដូនមួយជីដូនពីរទៅដាក់អញ្ចឹងបងបានមួយខែពីរខែម្នាក់អាចុងក្រោយគេទៅបងមិនតាន់បានណា យកទៅក្រោយគេនឹងអត់បណ្ដោយបាទ អាក្រោយគេនឹងអត់បាទមុនគេនឹងបានវិញ អេលោកប្រាជ្ញពិនិត្យអាហ្នឹងទិញដីឲ្យបានការប្រាក់សង្ស័យគេជួលឲ្យអ្នកលក់ទឹកអំពៅលក់ភេសជ្ជៈអីទេបាទ គេគេលេសថាប្រមូលលុយទៅធ្វើអាជីវកម្មគេធ្វើវិនិយោគហើយនឹងទៅវិនិយោគស្អី ហើយchứមិនលក់ឲ្យយើងឲ្យដាច់មកបាទ មិនវិនិយោគស្អីបើចេះវិនិយោគវិនិយោគយូរមានវិនិយោគស្អីមួយយើងទេបងប្អូនអើយ បាទ វាសិតតែវិនិយោគបោកណា បើសិនជាវិនិយោគមែននោះខ្វាយម៉ែឪបងប្អូនគេមកកណោនោះ អឺ យើងម្នាក់ឯងក៏មានបងប្អូនពីរនាក់បោកក៏មិនបោកទេរកបបួលដល់បងប្អូនយើងរកស៊ីទៅក៏វាបានដែរបាទ ហើយចាំបាច់មកបោកយើងមិនចាំបាច់មកបបួលយើងទាំងមិនដែលស្គាល់គ្នាផងអីផងចេះតែទៅដែរបាទ មកវិនិយោគ បាទ ចង់ងាប់ចង់រស់ទាំងអស់គ្នា បាទឥឡូវវាមានអ្នកងាប់មានអ្នករស់បាទមានមែនបាទ បាទមានមែនហើយគេបោកបានដោយសេចក្តីយើងលោភលន់ហ្នឹង បាទ បាទពេលចឹងហើយយើងឃើញលុយមុខពីណាចង់បានទាំងយើងទាំងគេ បាទ ប៉ុន្តែនុយខ្លះលុយខ្លះវាជានុយណា បាទជា ថ្នាក់ស៊ីបាទស៊ីទៅជាប់មាត់ហើយ បាទ មានរឿងហ្មងមានរឿងជាពាក្យវាវិនហ្នឹងយើងការអស់ដីអស់ផ្ទះចឹងណាអស់កន្លែងនៅចឹងវេទនាឃើញ បាទអាហ្នឹងជាប់ដែរគឺជាប់ងងបាទ បាទហើយចាប់អាអ្នកដែលបោកមេបោកបាទមេដីឡូនិយាយចឹងចាប់យល់ចាប់យកដាក់គុកមានន័យអីបើដាក់គុកទៅវាគំរាមទៀតណា បាទ វាថាតែចាប់ខ្ញុំដាក់គុកខ្ញុំអត់សង បាទ តែចាប់ខ្ញុំដាក់គុកតើមានអ្នកណារលុយ ដើម្បីសងបងប្អូនវិញ សងបងប្អូនវិញយើងលឺចឹងអូឥឡូវស្នើទៅកុំឲ្យដាក់គុកអីបានរួចអែងហើយមួយទៀតទៅ បាទ ហើយវាមានតែសងហើយវា ចុះបានបើមានលុយសងចាំបាច់ដល់ថ្នាក់ប្តឹងផ្ដល់ចូលគុកនឹងទៅអីបាទ មានចូលគុកអីបើដីលុយដែលវាថាយកវិយោគវាយកទិញដីឲ្យម៉ែវាអស់ហើយណា បាទ ធ្វើផ្ទះធ្វើអីធំឲ្យម្ដាយឪពុកហើយម្ដាយឪពុកវាហ្នឹងសើវេទនាធ្លាក់នរនអនន្តរកម្មបើកូនធ្វើទង្វើបោកប្រាស់គេយកមកឲ្យម្ដាយមានក្តីសុខមានក្តីសុខណាហ្នឹងថាទ្របក្តៅក្រហល់ក្រហាយ បាទលុយគេសុតបាទ លុយគេសុតហ្នឹង បាទ គ្មានចេះរកស៊ីទេបាទនិយាយណាអានេះបោកនេះមួយអញ្ចឹងមិនថាច្បាប់យើងគួររឹតបន្តឹងមុននឹងឲ្យអាជ្ញាបានពុះដីឡូហ្នឹងយើងមើលដីហ្នឹងដីរបស់គាត់អត់ បាទ បាទអាខ្លះវាមិនបានទៅស្នើអាជ្ញាបានវាពុះទៅខ្លួនឯងទៀតវាយ៉ាប់អញ្ចឹងអាហ្នឹងសន្សំមកចាប់វាដាក់គុក3ខែសំ បាទពុះពុះអញ្ចឹងទៅជួនកាលវិច័យដល់នេះលក់អស់លឿនទៅក៏មិនបាច់រត់ច្បាប់ទេធូរបាទ ព្រោះអាកាលជំនាន់ហ្នឹងគេហៅដីវាចូលលក្ខណៈហើម បាទបាទ ហើមហ្នឹងមានន័យថាមានទីផ្សារខ្ពស់ហើយលក់បានតម្លៃក៏ដូចរៀងគួរសមដែរយើងគិតទៅដី5.20 1ឡូ10000 20000ដុល្លារយើងគិតថាតម្លៃប៉ុណ្ណឹងវាសមរម្យវាធូរប៉ុន្តែបើជាក់ស្ដែងទៅដីប៉ុណ្ណឹងវាថ្លៃហើយបាទ បាទទូច ទូចបាទ យើងយកធ្វើផ្ទះប៉ិនសបកខ្យង បាទ ហើយបើថានៅតំបន់ដែលជុំជនទៅវាមិនអីទេខ្លះពុះដូចខ្ញុំថានៅមាត់ព្រែក បាទ ហើយដូចកំប្លែងអីចឹងមានទឹកមានភ្លើងតែខែភាសាមានទឹកហើយ មានទឹកដែរគឺទឹកជំនន់បាទ បាទវាខែប្រាំងមានភ្លើងភ្លើងឆេះព្រៃ វាក្តៅពេកបាទ វាចឹងអើយយ៉ាបាទអញ្ចឹងមកដល់ពេលបច្ចុប្បន្ននេះអ្នកដែលពុះដីឡូ បាទ វាចង់យ៉ាយពុះឥឡូវគ្មានណាទិញឯសាមើល បាទ ប៉ុន្តែបើយើងនៅពិតប្រកបចង់និយាយថាយើងជាអ្នកពុះពិតប្រកបណា បាទ នៅតែមានអ្នកទិញឯងកុំឲ្យតែអ្នកពុះយ៉ា បាទ អ្នកពុះជ័រ បាទ កូពី បាទ អានោះបានពិបាក អញ្ចឹងមានន័យថាបើសិនជាគេរ៉ូស៊ីដោយត្រឹមត្រូវរ៉ូស៊ីដោយស្របច្បាប់មានដីឲ្យអតិថិជនថាមានការកាត់ប្លង់ឲ្យពិតប្រាកដលោកប្រៃពិនិត្យជឿថានៅតែលក់ដាច់ហើយមានអ្នកគ្រប់គ្រងដែរមែនទេបាទ បាទខ្ញុំជឿអញ្ចឹងប៉ុន្តែកុំស៊ីឡាក់កុំស៊ីឡាមានន័យថាកុំបង្ហាញតែប្លង់ក្តាស់ បាទ ងាកទៅសិតតែទឹក បាទ ឥឡូវតែងាកទៅសិតតែទឹកក៏បង្ហាញគម្រោងហ្នឹងគេលែងជឿហើយបាទបោកប្រហែលបោកលែងបានណា បាទ តែបើថាអូបង្ហាញគេប្លង់ស៊ីនចេញពីរត់ចេញពីអីមកណា បាទ ឥឡូវដីនេះប្លង់ឡើយនេះអញ្ចឹងលោកទិញទៅបាន បាទ ហ្នឹងគេអាចជឿ បាទ អញ្ចឹងបានន័យថាអ្នករកស៊ីជំនាន់ក្រោយមុនលក់បោះប្លង់មកប្លង់បែកក្បាលដីហើយ បាទ ពេលគេទិញកាត់ឲ្យគេទៅអាហ្នឹងសន្តិភាពទាំងអស់គ្នា បាទ កុំអាដីណែដីមិនដឹងនៅណាយើងអល់តែវាលវាលវាលចេះតែលក់លក់លក់ បាទ ការធ្វើតែផ្លូវលំមួយចាក់ដីរយរយរយចាក់អាកាប់ថ្មកាប់ស៊ីកាប់សែងណា បាទ ចេះចុះទៅអូនេះដីនេះខ្ញុំទិញអស់ហើយហើយជាងការម្ចាស់ដីគេមែនតើគេមិនដឹងងងអីផងទៅ បាទ គឺវាសដៃគឺវាសជើងទៅ បាទ ចុងក្រោយវេទនាអ្នកទិញនេះ បាទករណីស្តៀងគ្នានឹងដែរខ្ញុំដូចជាធ្លាប់ជួបផ្ទាល់ដែរ បាទ ខ្ញុំឃើញមានការប្រម៉ូសិនកាលហ្នឹងដូចជាខ្ទង់ឆ្នាំ2017 18ហ្នឹងម្ដុំហ្នឹងបាទ បាទ ឃើញគេដាក់ទៅថាយើងទិញពេលដែលអំឡុងពេលគេពងបុកគ្រឹះបុកអីចឹងទៅវា ចំណេញ ចំណេញបាទ អូគេពេញនិយមចឹង បាទប៉ុ បើ ន្តែ បើដីឡូគេថាទិញអាក្នុងទឹកណាអាហ្នឹងចំណេញអាក្រក់ បាទ ណា ប៉ុន្តែដល់ពេលជាក់ស្ដែងដែលខ្ញុំទៅដល់នោះគាត់ថាខ្ញុំតាក់តងគេខាងផ្នែកលក់គេហ្នឹងសិតតែអាវធំជំនាន់ហ្នឹងបាទ បាទ ទៅជួបផ្នែកលក់ចឹងទៅថាឲ្យចាំមួយផ្លែតហើយខ្ញុំស្មានគេដូចគេចាំយកឯកសារយកអីចឹងទៅតាមពិតនោះគេ print ឯកសារអាប្លង់ដែលគេកំពុងគូឲ្យអ្នក design អ្នកចេះ Photoshop គេគូ print យកមកឲ្យមើល ហើយគេកាន់មួយសន្លឹកហ្នឹងទៅគេជិះម៉ូតូតុកតុកតុកទៅចឹងទៅបាទដល់ពេលទៅដល់ទៅគេផ្ទៀងឃើញដីស្រែហ្នឹងចៃដន្យនេះដីហ្នឹងមិនពេញទេប៉ុន្តែក៏បែបជនបទនៅទល់មុខវត្តមួយហើយឃើញនៅសល់អាចគោពីរប្រហែលពីរពីរល្មមបាទនៅក្នុងដីហ្នឹង អឺ ហើយគេកាន់ប្លង់ហ្នឹងមកស្រែហ្នឹងមែនឃើញប្លង់គឺស្រែហ្នឹង ស្រែហ្នឹងហ่ะ បាទហើយគេថាដីនេះបើបាយទិញពីពេលហ្នឹងទៅគឺចំណេញហ្មងយើងពុះតែប្រហែលជា4 5ផ្ទះទេបាទហើយផ្ទះពីរសន្លឹកហ្នឹងដូចជាខ្ទង់ម្ដុំ20000អីទេ ហើយខ្ញុំក៏សួរគេឲ្យច្បាស់លាស់ទៅថាមិនក៏ធូរម៉េះបងចេះចេះចឹងទៅគេថាឥឡូវហ្នឹងតកែខ្ញុំពងចរចាទិញដីហ្នឹងហើយខ្ញុំថាអូអញ្ចឹងដីក៏ថតបានដែរបាទអញ្ចឹងបានឃើញ ពុះ អាចគោ ប្រាំណា ពីលមហ្នឹងគេទុកធ្វើស្រែហ្នឹងបើចរចាត្រូវក៏ក៏បានដែរបើអត់ត្រូវហើយគេដូរឲ្យខ្ញុំទៅអាដីមាត់ព្រែកដីលោកផលិតនិយាយពីដើមមិញហ្នឹងបាទ ហើយហ្នឹងអាទិញដីក្នុងគម្រោងហ៎ បាទដីហ្នឹង ឃើញតែស និយាយទៅគាត់ ទេ ថាតំណងអញ្ចឹងគេយកមក design មកអីពុះគឺផ្ទះ4ល្វែងស្អាតទេណាខាងហ្នឹងបាទ មានតែរូបហ៎ មានតែរូបទេរូបហ្នឹងទំព្រីនមកក្តៅក្តៅទៀត ឥឡូវបងប្អូនយើងឯងតែពុះតែរូបពុះលក់ដាច់ បាទ និយាយទេឥឡូវគេដឹងហើយអញ្ចឹងតើចាក់ដីមានប្លង់ត្រឹមត្រូវ បាទ ហើយគេគេកុំមុនគេ style គេ បាទ អូអាផ្លូវកែងហ្នឹងណារកស៊ីបានណា បាទ តែលឺហ៎ បាទ មែនតែនៅដីឡូទៅរកស៊ីស្អី បាទក្នុងដីឡូនិយាយទៅរកស៊ីតែបើបើសិនជាវិច័យដល់ណាអាក្នុងដីឡូឬក៏ក្នុងបរិយហ្នឹងវាចំតែទីប្រជុំជនមានអ្នកមករស់នៅច្រើនហ្នឹងយើងលក់ទៅលក់ដូរឬក៏ធ្វើអីចឹងទៅវារកបាន ប៉ុន្តែជួនកាលផ្ទះតែឥឡូវមកកម្រងនៅប្រហែល10គ្រួសារមិនទៅលក់អីបាទលក់ទាំងអស់គ្នាលក់អីឥឡូវហ្នឹងឥឡូវតតែអញ្ចេះលោកផានិតលោកប្រៃផានិតលក់ប៊ីចេងទៅបាទ លក់ ហើយខ្ញុំលក់ស្ករចឹងទៅហើយអ្នកផ្សេងផ្សេងអាចជាដូរជាលក់ប្រេងឆាលក់សណ្ដែកអីចឹងម្នាក់មុខឯងចេះទិញគ្នាទៅមកទៅមកអាហ្នឹងបានបាទ ហើយទៅបើកក្រុមហ៊ុនបើកអីបើកអាម៉េចបាទ គេពេញនិយមហ่ะពាក្យហ្នឹងទៅគេណែនាំអូអាកែងនេះថ្លៃហ่ะផ្ទះផ្ទះបរិយណាកែងនេះថ្លៃហ่ะឬក៏ដីឡូកែងនេះថ្លៃដោយសារយើងអាចលក់ដូរបានទៅថ្ងៃអនាគតតែលោកលោកថាជាងផ្ទះប្រហែល4 10ផ្ទះតែលក់ដូរអាណា បាទ បើថាដីផ្លូវហ្នឹងជាប់ផ្លូវ42ផ្លូវ51ផ្លូវធំធំណា បាទ អាហ្នឹងខ្ញុំជឿមែនដី1ឡូមែនតែយើងអាចលក់បាន មានផ្លូវចរាចរណ៍ចេញចូលណា បាទ បើដូចយើងនេះយប់ឡើងខ្លាចតែខ្មោចនឹងស្ងាត់តែឈឹងហ្នឹងទៅលក់ស្អី តែម៉ោង6មិនទាន់បិទទ្វារគ្រប់គ្នាហ្នឹងបាទ លោកប្រៃពិនិត្យក៏ពិតជាការយល់ឃើញរបស់ខ្ញុំអាដីកែងនេះបើនិយាយឲ្យងាយយល់ទៅវាដីវាសល់បាទវាធ្វើផ្ទះធ្វើអីវាអត់កើតបាទនៅសល់ចាក់កែងចាក់ជ្រុងអីទៅធ្វើវាមិនកើត ហើយលក់ឆ្លៀតលក់បានយើងទៀត បាទជួនកាលអាចបាន2 3000នេះទៀតបាទ បាទឆ្លៀតថា promotion ថានឹងលក់បាទលក់ដូរដាច់អីដាច់ទេយើងខំអូល្អមែនទិញទៅមានតែលក់ខ្មោចស្អីដីបរិយដីអីប្រប៉ិនបាតដៃហ្នឹង ទុកតែហាលកៅអៅហាលគ្រាន់ផងបាទ ឥឡូវបងប្អូនយើងពិចារណារឿងដីដីកែងណា បាទ មិនមែនកែងផ្សារណាជា បាទនេះកែងឡូបាទ កែងឡូដីកែងផ្សារនេះលក់បាន បាទ លក់ដូរដាច់ បាទ តែនៅកែងបរិយកែងដីឡូនេះអំបិលហើយគ្មានទៅប្រយោជន៍ស្អីទេ បាទអរគុណលោកប្រាជ្ញផលិតបាទ បាទអរគុណលោក។